នយោរដ្ឋមន្ត្រីហុងគ្រីបានប្រាប់លោក Zelensky ថាហុងគ្រីគាំទ្រអ៊ុក្រែននៅក្នុងការដេញថ្លៃជាបក្ខភាពសមាជិកសហភាពអឺរ៉ុបប្រធានသបតីអ៊ុក្រែនលោក Volodymyr Zelensky បានសន្ទនាតាមទូរស័ព្ទជាមួយនយោរដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán នៅថ្ងៃអង្គារសប្តាហ៍នេះដើម្បីពិភាក្សាអំពីការដេញថ្លៃរបស់ទីក្រុងគៀលដើម្បីចូលរួមជាមួយសហភាពអឺរ៉ុប ប្រធានសាព័ត៌មានរបស់ meida Nom Hongry លោក Bertalan Havasi បានបញ្ជាក់ថាលោក Orbán បានបញ្ជាក់ពីការគាំទ្ររបស់ប្រទេសរបស់ខ្លួនចំពោះឋានៈប៉ែកជនសហភាពអឺរ៉ុបរបស់អ៊ុយក្រែនលោកអូបានបានច່າបើតាមសេចក្តីរាយការណ៍បាននិយាយទៅថាអឺរ៉ុបគួរតែដកចេញនៅឧបសគ្គខាងការ្យាធិបតីចំពោះការចូលសហភាពអឺរ៉ុបរបស់អ៊ុយក្រែនឲ្យបានឆាប់តាមដែលអាចធ្វើទៅបានហើយថាលោកមានបំណងលើកយករឿងនេះទៅពិភាក្សានៅក្នុងកិច្ចប្រជុំកម្ពុល EU ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23និងថ្ងៃទី24ខែមិថុនាខាងមុខនេះ លោកអូបានបានបន្ថែមទៀតថាប្រទេសហុងគ្រីក៏ត្រៀមខ្លួនរួចជាស្រេចដើម្បីជួយអ៊ុយក្រែននាំចេញក្របធនយាចររបស់ខ្លួនតាមរយៈផ្លូវដៃផងដែរក្នុងនាមប្រជាជនអ៊ុយក្រែនលោកហ្សេឡេនស្គីបានថ្លែងអំណរគុណដល់ប្រជាជនហុងគ្រីសម្រាប់ចំណួយរបស់ពួកគេកិច្ចសន្តិនិកតាមទូរសាពខាងលើនេះត្រូវបានអ្នកសង្កេតការណ៍មើលឃើញថាជាសញ្ញានៃការបំធូបន្តយភាពតាមតឹងរវាងមេដឹកនាំទាំងពីរខណៈពីមុនលោកហ្សេឡេនស្គីបានរិះគន់លោកអូបាន ចម្ពោះការខ្វះខាតភាពជាក់ស្តែងរបស់ខ្លួនចម្ពោះប្រទេសដែលកំពុងតែប្រយុទ្ធនោះ